sung bay bay nung yok snai dong bong chun sri ong wo sung smun pro ni thai yeu yul do snai pet tha bong snai ping knong chit phuong dik ban srong wo mut anit da tien snai ស្ដាប់សំដីពាក្យបាយមានន័យពីរោលឺហើយក៏អើយស្រណំខ្លាចតែថ្ងៃក្រោយសាវាបងស្មងពិតបងស្មងមែនណាជាបដិកបាត្រឹមវិចារសុំជីវាគង់sống chết chú chia xa xây ôi con đất má má snai có yàn tức say tai bong trời sa bon ơi srei mà lúc snai xa xây chui chăm bong trời sa nia bong sbot sạch cha chú snai ba ngày kroi bong vi vi សេចក្តីសុខសាន្តអូនជាហើយដល់ប្រមលាយើងស្មោះស្ម័គ្រពីប្រាលោកគ្រីអង្គសារីដែរដូចជាតែមានអារម្មណ៍ថាអត់ទាន់ច្បាស់ក្នុងចិត្តបាយសន្យាសន្យាស្នេហ៍ដីគេជាមនុស្សស្នេហ៍សាសិតសុំចិត្តជួយជាសាសេះអើយក្បត់ដឹកបាបាស្នេហ៍ក៏យ៉ាងស្ទឹកស្អីថ្ងៃមួយបងនឹងភ្លេចស្អីពីស្អីជាមិនដឹងអើយបងត្រូវសន្យាស្បុតសច្ចាជូនស្នេហ៍បាថ្ងៃក្រោយបងវិញយើងគ្មានទីក្តីសុខសាន្តអូនជាហើយណាប្រកលយានយើងស្មោះស្ម័គ្រពីប្រាណលោកគ្រីអោសានរៀងអើមែនអត់ស្បត់ឥឡូវជឿស្បត់ស្បត់មែនអត់ដកសៃទុកចាត់ខាងប្រុសហ្នឹងមិនចឹងដូចថាគេថាស្បត់ហ្នឹងពាកតលតែនិយាយលេងសើចអីកុំស្បត់ច្រើនពេកដោយសារតែខែនេះខែភ្លៀងទៅឯងបងប្អូនផ្ទះកាចខ្លាំងណាស់ពណ៌មានចុះលឺតែ